สุดท้ายเนี่ยต่อขณีโอเคมวยปีใบโอเคมวยปีใบ action สุดท้ายเนี่ยต่อขณีสวัสดิ์กุมการใน channel โอเคมวยปีใบ action สุดท้ายเนี่ยต่อขณีสวัสดิ์กุมการ channel โอเคมวยปีใบ action สุดท้ายเนี่ยต่อขณีสวัสดิ์กุมการ channel บ่อยสุดท้ายมวยปีใบ action สุดท้ายเนี่ยต่อขณีสวัสดิ์กุมการ channel โอเคมวยปีใบ action สุดท้ายเนี่ยต่อขณีสวัสดิ์กุมการ channel โอเคมวยปีใบ action สุดท้ายเนี่ยต่อขณีสวัสดิ์กุมการ channel สุดท้ายเนี่ยต่อขณีโอเคมวยปีใบ action สุดท้ายเนี่ยต่อขณีสวัสดิ์กุมการ channel មួយថ្ងៃនេះខ្ញុំនឹងប្រាប់អំពីរបៀបនៃការប្រើប្រាស់នៅកម្មវិធី Leonardo.ai ដែលជាកម្មវិធីមួយអនុញ្ញាតឲ្យយើងធ្វើនៅវីដេអូក៏ដូចជា image ដោយ generate អូខេ1 2 3 action សួស្តីអ្នកនរគ្នាអូខេ1 2 3 action តោះ1 2 3 action សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ channel ប្រាប់មួយពី3 action សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ channel ប្រាប់មួយថ្ងៃនេះខ្ញុំនឹងប្រាប់ពីកលឹះសួស្តីអ្នកទាំងអស់គ្នា intro នេះបើអត់ខ្ញុំប្រកាសទេអូខេ1 2 3 action ប្រើ Leonardo da Vinci មិនបានច្រើនមានបញ្ហាច្រើនជាមួយនឹងការប្រើប្រាស់អូខេ1 2 3 action ប្រហែលជាអ្នកទាំងអស់គ្នាមានបញ្ហាច្រើនហើយអូខេ free អូខេ1 2 3 action 1 2 3 action មានបញ្ហាជាមួយនឹងការប្រើប្រាស់ Da Vinci អញ